បាទតោះសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងបន្តមេរៀនយើងទៀតអញ្ចឹងនៅក្នុងមេរៀននេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹងនេះបាទ category block ទាំង9ហ្នឹងតើ block នីមួយៗហ្នឹងមានតួនាទីដូចម្ដេចអញ្ចឹងតោះយើងទៅទាំងអស់គ្នាបាទឥឡូវខ្ញុំបើក snipping tool មួយសិនហើយនេះអាហ្នឹងឯងគឺជាcategory block ទាំង9ដែលមាននៅក្នុង Scratch ចំនួនទី3ណាអញ្ចឹងបងប្អូនមើលវាមាន9វាមាន motion វាមាន looks មាន sound មាន event មាន control មាន sensing មាន operator មាន variables ហើយនឹង my block បាទអញ្ចឹងតើនីមួយហ្នឹងវាមានតួនាទីយ៉ាងម៉េចដល់ពេល motion នេះដល់ពេល motion ដូចបងប្អូនឃើញនៅកន្លែងនេះអញ្ចឹង motion វាមានពណ៌ខៀវណាcategory block មួយហ្នឹងមានពណ៌ខៀវហើយគ្រប់យ៉ាងរបស់ motion គឺវាពាក់ block ទាំងអស់ដែលស្ថិតនៅក្នុង category motion ហ្នឹងគឺវាពាក់ព័ន្ធជាមួយនឹងចលនាណាវាពាក់ព័ន្ធជាមួយនឹងចលនារបស់រូបយើងចង់ឲ្យរូបរបស់យើងមានចលនាទៅមុខទៅក្រោយទៅលើទៅឆ្វេងទៅស្ដាំបែរប្រមាណ degree ឬមួយក៏ទៅទីតាំងណាមួយនៅលើ stage គឺវាស្ថិតនៅលើ motion ហ្នឹងហើយអូខេហើយមួយទៀតគឺ look ឥឡូវយើងមកដល់ look អីគេ look ហ្នឹងគឺវាពាក់ព័ន្ធជាមួយនឹង scratch appearance ណា scratch appearance ចង់និយាយរូបរាងរបស់ scratch យើងចង់ឲ្យ scratch នឹងមានរូបរាងបែបម៉េចចង់ឲ្យវាដូរទំហំទៅធំចង់ឲ្យវាដូរទំហំទៅតូចចង់ឲ្យវាដូរពណ៌ចង់ឲ្យវាគិតចង់ឲ្យវានិយាយអីគឺនៅក្នុង look ហ្នឹងឯងណា look ហ្នឹងគឺពាក់ព័ន្ធជាមួយនឹង look ហ្នឹងប្រែថាមើលហ្នឹងមើលតើ scratch ហ្នឹងមើលទៅមានរូបរាងបែបម៉េចយើងចង់ឲ្យវាមើលទៅមានរូបរាងបែបម៉េចអាហ្នឹងនៅក្នុង look ហើយដែល category នៅក្នុង look ហ្នឹងវាមានពណ៌ស្វាយមានច្រើនអ្នកទាំងអស់គ្នាវាមានពណ៌ស្វាយណាអូខេយើងមើល set size change backdrop change costumes ដូចអានេះអញ្ចឹង next costume ហ្នឹងមានន័យថាឲ្យ sprite របស់យើងហ្នឹងវាផ្លាស់ប្ដូរ costume ពីមួយទៅមួយឃើញទេអាហ្នឹងឯងតែពេលមួយទៀត sound ហ្នឹងគឺតាក់ទងជាមួយនឹងសំឡេងយើងចង់បញ្ចូលសំឡេងទៅឲ្យតួអង្គរបស់យើងណាយើងអាចឲ្យវាបញ្ចូលចង់និយាយថាយើងអាចដាក់សំឡេងឲ្យវាបានបាទអ្នកទាំងអស់គ្នាអាចដាក់សំឡេងឲ្យវាបាទវាមិនមានតែ mail ហ្នឹងណាមានច្រើនទៀតហើយអ្នកទាំងអស់គ្នាក៏អាចដាក់សំឡេងពីក្រៅចូលទៅក្នុងបច្ចេករបស់យើងបានដែរបាទហើយ event ណាចំពោះ event ហ្នឹងគឺតាក់ទងជាមួយនឹងការចាប់ផ្ដើមព្រឹត្តិការណ៍ណានៅក្នុង game របស់អ្នកទាំងអស់គ្នានៅក្នុងបច្ចេករបស់អ្នកទាំងអស់គ្នាប្រហែលជាចង់ឲ្យវាចាប់ផ្ដើមដោយរបៀបណាអញ្ចឹងមានន័យថាវាសំដៅទៅលើការចាប់ផ្ដើមចាប់ផ្ដើមអីគេចាប់ផ្ដើមបច្ចេកវាចាប់ផ្ដើមដោយរបៀបណាតាមរយៈការចុច green flag ឬមួយក៏តាមរយៈការចុច keyboard ណាមួយនៅលើ computer របស់យើងអីចឹងទៅឲ្យ script នឹងដំណើរការដូចនេះចឹងណាអានេះ when green flag click ហ្នឹងគឺជា block មួយដែលស្ថិតនៅក្នុង event អញ្ចឹងមានន័យថាម៉េចយើងចាប់ផ្ដើមព្រឹត្តិការណ៍នៅពេលដែលយើងចុច green flag script ទាំងអស់ហ្នឹងនឹងដំណើរការបាទអាហ្នឹង event វាមានពណ៌លឿងហើយមួយទៀតបងប្អូនមើល event សិនទៅវាមាន space មានន័យថាពេលដែលយើងចុច space bar វាមានអីកើតឡើងចុច green flag វាមានអីកើតឡើងយ៉ាងទៅពេលដែលយើង receive broadcast មានអីកើតឡើងអីចឹងទៅបាទឥឡូវមួយទៀតយើងមកដល់ control ណា control នេះអាចនិយាយថាសំខាន់ណាស់តាក់ទងទៅនឹង logic នៅក្នុងបច្ចេករបស់យើងវាអាចមានបាទមាន forever បាទដែលយើងហៅថា loop ហ្នឹងបាទហើយមាន if then else repeat wait until អីចឹងអញ្ចឹងអា control នេះតួនាទីរបស់ block នៅក្នុង control ហ្នឹងគឺគ្រប់គ្រងទៅលើ script នេះគ្រប់គ្រង script ណាគ្រប់គ្រងយ៉ាងម៉េចគ្រប់គ្រងទៅលើ script ទាំងអស់នេះឥឡូវយើងមើលនេះ script នេះវាមាន2នេះឃើញទេ move 10 step move 2 steps ហើយនឹង next costume ដល់ពេលអាហ្នឹងវាជា script ធម្មតាដល់ពេលយើងប្រើ forever ហ្នឹងទៅ control មានថាទៅគ្រប់គ្រងទៅលើ script ហ្នឹងឲ្យវាធ្វើចលនាបែបហ្នឹងជារៀងរហូត forever ហ្នឹងបើយើងនិយាយទៅ
វាជាប្រភេទមួយនៃ loop loop នៅក្នុងភាសា program គឺសំដៅទៅលើចលនាដដែលគឺមិនឈប់អញ្ចឹងមានន័យថាយើងគ្រប់គ្រងទៅលើ script ហ្នឹងឲ្យវាធ្វើចលនារហូតអាហ្នឹងការគ្រប់គ្រងតាក់ទងទៅនឹង control គ្រប់យ៉ាងគឺសំខាន់ណាស់នៅក្នុងហ្នឹងការដាក់លក្ខខណ្ឌបាទការដាក់លក្ខខណ្ឌទៅឲ្យ script របស់យើងបាទលក្ខខណ្ឌហ្នឹងសិតតែកន្លែងដាក់លក្ខខណ្ឌហ្នឹងហើយនឹងមាន loop បាទហើយយើងនឹងសិក្សាបន្តលម្អិតទៀតនៅមេរៀនបន្តទៀតហើយដល់ចំពោះ sensing បាទ sensing នេះគឺវាមានតួនាទីមួយវា detect មានន័យថាវា detect ទៅលើអីមួយអញ្ចឹងណា detect មានន័យថាម៉េចឧទាហរណ៍ថានៅពេលដែលអ្នកនរគ្នាចុចណាចុច key ណាមួយនៅលើ keyboard អីចឹងទៅហើយនឹងមានរឿងអីកើតឡើងអីចឹងទៅឬមួយក៏detect នៅពេលដែល sprite របស់អ្នកទាំងអស់គ្នាប៉ះជាមួយពណ៌អីឲ្យវាមានអីចឹងទៅអាហ្នឹងវាដូចជាលក្ខខណ្ឌមួយវាដូចជាលក្ខខណ្ឌមួយចឹងដូចជានៅពេលដែលយើងចុច mouse ពេលដែលយើងសកត់ mouse ពេលដែលយើង input name ទៅតែមានអីកើតឡើងអីចឹងអាហ្នឹងវាប្រៀបដូចជាលក្ខខណ្ឌចឹងបាទនិយាយទៅប្រើដើម្បី detect អ្វីមួយមានន័យថាមានអ្វីមួយមកដូចខ្ញុំនិយាយអញ្ចឹង key press អីចឹងទៅអូខេវា detect បានអញ្ចឹងយើងចង់ឲ្យវាទៅណាមកចឹងទៀតទៅបាទកុំបារម្ភអ្នកទាំងអស់គ្នាយើងគ្រាន់តែឲ្យស្គាល់តិចទៅហើយតិចទៀតយើងនឹងរៀនធ្វើបច្ចេកពាក់ព័ន្ធជាមួយនឹង category block នីមួយៗហ្នឹងតមកទៀតយើងដល់ operator ណា operator បងប្អូនមើលវាពាក់ព័ន្ធជាមួយនឹងប្រមាណវិធីបូកដកគុណចែកហ្នឹងនៅហ្នឹងឯងយើងចង់បន្ត string យើងចង់បន្តអក្សរគ្នាហ្នឹងបាទនៅក្នុងហ្នឹងវាមាន function ជាច្រើនដែរនៅហ្នឹងហើយយើងនឹងឃើញញឹកញាប់បន្តិចដែរតើតើណាហ្នឹងបន្តមកទៀតយើងមាន variable ណាអ្នកទាំងអស់គ្នាអាចបង្កើត variable បានដូចគ្នាណាយើងអាចបង្កើត variable បានសម្រាប់រក្សាទុកតម្លៃអ្វីមួយអញ្ចឹងទៅ variable ហ្នឹងបើភាសាខ្មែរយើងដូចគណិតវិទ្យាយើងរៀនហ្នឹងវាប្រៀបដូចជាអញ្ញត្តិយើងតាំងអញ្ញត្តិ x ស្មើ10អញ្ញត្តិ name ស្មើតារាអីចឹងណាអញ្ចឹងយើងអាចបង្កើតបាន variable មួយអាចរក្សាទុកតម្លៃបានមួយដល់ពេលអានេះវាមាន list នៅក្នុងហ្នឹងទៀត list ហ្នឹងវាស្តៀងនឹង variable ដែរក៏ប៉ុន្តែវាអាចរក្សាទុកតម្លៃបានច្រើនបាទហើយបន្តមកទៀតយើងមានblock my block អាហ្នឹងគឺ my block ហ្នឹងគឺសំដៅទៅលើដូច function នៅក្នុង programming អញ្ចឹងណាដូច function អញ្ចឹងយើងបង្កើត function ដើម្បីឲ្យវាធ្វើការងារអីមួយដែលខ្លួនយើងផ្ទាល់និយាយទៅយើង define code ខ្លួនឯងហើយហៅវាយកទៅប្រើទៅបាទអញ្ចឹងអានេះពាក់ព័ន្ធជាមួយនឹង scratch category block ទាំង9ហ្នឹងយើងបានស្គាល់ខ្លះៗហើយឥឡូវខ្ញុំសូម slash មេរៀនប៉ុណ្ណឹងសិនហើយចាំជួបវីដេអូក្រោយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបប្រើមួយទាំងអស់ហ្នឹងតើគេប្រើយ៉ាងម៉េចបាទអញ្ចឹងប៉ុណ្ណឹងសិនចុះជួបគ្នាវីដេអូក្រោយអរគុណ